សិនអូនឲ្យរបស់អ្វីមួយប្រគល់មកបងស្រុកគឺនួនអងបងក៏ទទួលតែមួយប៉ុណ្ណោះទោះអូនឲ្យច្រើនសេតែរាប់មិនអស់បងក៏ទទួលដោយស្មោះតែបងទទួលយកត្រឹមមួយប៉ុណ្ណោះជាទ្រព្យពកចិន្តាប្រចាំជីវិតស្លាប់រស់មិនគិតរាំងសោយគុំព្រោះស្នេហាបានអូនប្រគល់ទុកឲ្យប្រុសបងក្រៅពីនំដែលគឺស្រីស្រងអើយប្របងដែរវិញចិត្តទាំងអងឥតខ្វះទេស្នេហ៍ធ្លោថែត្រកោទឹកបាញ់ចាំទឹកពីយកអធិយា
ត្បិតអញខ្ញុំបានរត់តបលៀននឹងរៀបការឲ្យជាមង្គលសួស្តីមកសោយហើយចំណៃសាអើពេស្អាតស្អាតកណ្ដោលកោលើណាបិទប្រាក់4បានដាក់ចូលនគូស្វេងស្ដាតាបៃតាគុណគ្រូអភិជាយាយាចាគុណសែនសានតាំងឋានគាត់ទៅយ៉ាងកាញ់គីគូសមាធម្មាជួយបៃតាតាំងកាញ់គីអាសាយគីណោបតាំងបញ្ញាហាដែលសូមអនុមោទនីបាទកម្មវិធីក្រុមនេះចប់ហើយជួយយើងខ្ញុំទាំងអស់គ្នាគុណតោទេវសំពីយងបងបិទពួកទេវតាទេវតាទាំងឡាយដែលថាទៅទីទីបងតាក្នុងព្រៃព្រឹក្សាលោកហើយឯងណាយពួកទេវតាដែលវិធម្មបានរៀបរាប់ពីមួយមកឲ្យទៅមេត្តាឫទូលំដងដល់បកការនៃជួនមានមេត្តាបៃតាចូលយតាមកងរបស់សម័យដើមការទៅមួយក្នុងសម័យខ្លួនទៅទីនៅក្នុងចែកថាទៅតាមលោកគ្រូព្រះថាព្រៃក៏សូមអញ្ជើញគ្រូវិញ្ញាណខាងអស់លោកទាំងអស់បងប្អូនសកលមកទីជ័យតាការេអំពីពោជាមិនមកសន្តិទេកោអង្ការសិកោហើយទេតាំងស្វាចាចាពីគុណតាំងយន្តតាំងធម្មនិរសាទោជាយាហាគេបាននៅកសវៈតោសាវៈកសំពោជាមិនបានទេរសានអ្នកមានតាំងខ្ញុំចាំងឡាយសត្វត្រូវទូចិនឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមគុណណាមាសកាត្រៃរតនាប្រសាទពួកសូមអានិសំមោដាក់ដល់ណាអ្នកមានអត់គួរសារណេណាសាបាយចាសីឡាវិយាមៈគុតេយ៉ាងពេកណយ៉ាងបន្តេវិសំវិសំរៈអនថាយៈទេសារណេណាសហបញ្ចាសង្ឃកវេតោអរហន្តោសម្មាសម្ពុទ្ធសៈនៈមោតัสสะភະគវេតោអរហន្តោសម្មាសម្ពុទ្ធសៈកន្តរមង្គេចាមិអានមកអីអូខេតាយ៉ាងជាគំរូរបស់
ยังโพชฌังสัพพ